្លាយគ្នាលេងយ៉ាងដូចបដិក្ខណាពេលនេះបាទសូមអញ្ជើញទស្សនាហ្គេមទី3ទាំងអស់គ្នាបាទចាឥឡូវនេះណាខ្សែបន្ទាប់របស់យើងគឺបានឆ្លងកាត់ទៅលើតំបន់ជ្រុញនេះពីថោផងណាចាហើយជាតំបន់សិតតាតំបន់អាយថាតំបន់ស្ការជេទី14ទៀតហើយបាទចានិយាយទៅគឺគាត់គេទៅចំណងស្នួយចិត្តគាត់ទៅកន្លែងហ្នឹងហ្មងណាបាទទី2ក៏គាត់ចោះកន្លែងហ្នឹងដែរចាបាទ3ហ្គេមជាប់គ្នាបាទតែគាត់ចោះកន្លែងហ្នឹងនិយាយទៅគឺពួកគាត់បានរៀបចំក្បួនលេងដូចជាគាត់និយាយគ្នាហើយហីចាសូនមកគេយើងចោះមិនដឹងដែរអញ្ចឹងមកសូនឆ្ងាយយើងធ្វើមិនសូនចិត្តធ្វើមិនយើងត្រូវយកឡានទៅឬមកកំបិចនិយាយទៅពួកគាត់បានរៀបចំក្បួនលេងបានល្អមែនទេបាទចាចាឥឡូវនេះដែរគឺ player នីមួយៗគឺតម្រូវចោះទៅលើទីតាំងដែលពួកគាត់នៅប្រាប់គ្នាគាត់ចាដើម្បីលើទៅលើ item ជាមួយនឹងវត្ថុអាយថាអាវុធឬក៏អាចក្រោយផ្សេងៗដើម្បីការពារជាមួយនឹងគូសត្រូវរបស់គាត់អេបាទសមាជិកទីមខេតអេប៉ះគ្នានៅកន្លែងណាទៀតទេបាទយ៉ាងម៉េចដែរអូបាទខ្ញុំកំពុងតែព្យាមមើលទៅលើអ្នកណាក់សិនបាទអេនេះបាទអូសូមសុំដៃផងដែរបាទមួយរូបគាត់ទៅហើយចាបាទធីមខ្មែរ5តបាញ់មិញនេះគឺឆ្លងខ្នល់អត់ប្រយ័ត្នបាទគេបុកគាត់បាក់ជើងមកទៅហើយបាទ first slot តែម្ដងបាទអញ្ចឹងយើងចាំមើលថាគ្នាធីមខ្មែរ5អាចសងសឹកឲ្យធំបានដែរឬទេបាទឲ្យគ្នារបស់គាត់បាញ់មិញឈ្មោះគេខ្ញុំភ្លេចបាត់ហើយបាទបាទម៉ូណូបាទអញ្ចឹងយើងចាំមើលថានឹងមានការប៉ះគ្នានៅកន្លែងផ្សេងទៀតដែរឬទេបាទដូចដែលបាននិយាយបាទបើសិនជាមើលអត់តន់ឲ្យសុំទោសផងព្រោះថានៅចិត្តគ្នាមែនតើបាទអ្នកនរគ្នាឃើញពួកគាត់ទៅម្នាក់ខ្លះទៅចោះចាត់យកឯបាទអាចគេបាញ់ចាបឬក៏យ៉ាងណាបាទជ្រាវគូតមែនតើបាទចានិយាយទៅគេចោះទៅលើគេចោះទៅលើបាទ monkey បើសិនជាគេមានកូន8ដែលបែកគូតហ្មងនេះឯកំពុងតែសម្រោទៅមួយមួយបាទចាហើយមកផ្លែមិញហ្នឹងគឺដាច់សមាជិកអស់មួយរូបបានដែរព្រោះតែសានតាមផ្លែយកខ្លះគឺគាត់អត់តន់ចោះទៅលើទីតាំងគាត់ត្រូវចោះផងហ្នឹងប៉ុន្តែគាត់មកមកប្រៅមែនតែគាត់មានកំភ្លើងឯងគឺគូសត្រូវគាត់នៅចិត្តគឺព្រាបបាក់ទប់តោតិចអីបាទគេគាត់ពងមើលបាទសត្រូវគាត់ពងឆ្ងាយបាទគេលេងឯគេហ្នឹងបាទខ្វាច់បាក់ឡានបងជាងបាទអញ្ចឹងគាត់កំពុងតែព្យាយាមមើលប៉ុន្តែឥឡូវគេទៅថយបាត់ទៅហើយបាទគាត់គិតថាបាទកំពុងតែព្យាយាមម៉ាក់ពីការលេងរបស់គូសត្រូវរបស់គាត់ខ្លាំងមែនតើចឹងឃើញក្នុង map គឺរប៉ាត់រប៉ាយពេញ map តែម្ដងទីរបស់ជាមួយគឺអត់តន់ជុំគ្នាគ្រប់4អ្នកនេះបាទដែលកន្លែងផ្សេងផ្សេងទៀតក៏សុទ្ធតែអាចប៉ះគ្នាណែពិសីប៉ុន្តែពួកគាត់នៅឆ្ងាយឆ្ងាយពីគ្នាដែរបាទយើង zoom map មើលតិចតួចបាទដើម្បីឲ្យដឹងថាពួកគាត់អាចប៉ះគ្នាអត់ចាឥឡូវឲ្យប្រុសខ្ញុំឃើញកលិចទៅមើល player យើងមួយមួយគឺពេលខ្លះគាត់នៅជុំគ្នាចឹងទៅពេលខ្លះគាត់នៅរៀងខ្លួនឆ្ងាយពីធីមពួកគាត់ចឹងទៅតែបើជាបើសិនជាពួកគាត់រៀងខ្លួនឆ្ងាយពីធីមបបាក់រៀង support តិចឯងគ្នាគាត់ support អត់តន់ទេអាចនឹងដាច់ទៅលើគូសត្រូវរបស់គាត់ឯងចាប៉ុន្តែវាត្រូវអញ្ចឹងគឺខ្ញុំជឿជាក់ថាពួកគាត់គឺអត់សូវស្វែងរកសត្រូវមុនទេនិយាយតែត្រូវគឺត្រូវស្វែងរក item មុនឯងដើម្បីប៉ះជាមួយនឹងគូសត្រូវគាត់រៀងងាយស្រួលតិចចាហើយឥឡូវបងស្រួលគឺចានៅលើតំបន់ Bithoy ចាចឹងពួកគាត់អ្នកដែលនៅពីធើនឹងព្រាមត្រូវរ៉េតូទេបាទប៉ុន្តែពួកគាត់អត់តន់ក៏តន់ភ័យដូចគ្នាពួកគាត់ចេះយុទ្ធសាស្ត្រលេងពិសេសក៏ចេះពួនចេះអីចឹងណាប៉ុន្តែយ៉ាងណាវិញហាក់ដូចជាមានការឃើញគ្នារវាងធីមផ្សេងទៀតផងដែរបាទឃើញគ្នារាក់គ្នាបណ្ដាបណ្ដាយកតែម្ដងយ៉ាងមិនដែរ Striker បានមួយគេបានហើយអូមែនទេបាញ់ទូឡានយកតែម្ដងទៅដូចជាស្មើក៏បានមួយគេផងដែរបាទជាមួយនឹងការផ្លាស់ SUV របស់គាត់រឿងអាចគេម្ដងប៉ុន្តែយើងឃើញថាស្មើនៅតែអាចបាច់តដៃបានជាមួយនឹងគ្នារបស់គាត់ក៏ដូចជា Hardness ភាពបាច់ Support គ្នារបស់គាត់អូគេបាក់ឡានមកបុកប៉ុន្តែអូនដាក់គាត់បានទៅហើយជាមួយនឹងការបាក់ឡានមកប្រាជ្ញារបស់គាត់សិតតែអ្នកឡើងទាំងអស់តែម្ដងអ្នកទៅនៅរួមម្នាក់ឯងចុះក្រោយអាចចូលទៅជួយគ្នារបស់គាត់ក្នុងការទៅទេបាទអូធីមរោសចូលរួមសោកស្ដាយផងដែរប៉ះគ្នាអញ្មិញនេះគឺយើងធ្ងន់កបន្តិចហើយបាទចាចានិយាយទៅឥឡូវគឺយើងពិបាកទីខ្ញុំគិតថាបាទ Fake Club គឺគាត់អត់ស្ទាន់ប្រដាច់ងាយៗទេបាទគាត់ចាំមើល
ធីមរុសម្នាក់ឯងចង់ក្រោយចូលមកជួយប៉ុន្តែតែមើលថាធីមរុសគាត់នៅឯណាអូចាអញ្ចឹងមកន័យថាមកប្រាប់មិញគឺខាងធីមរុសគឺគាត់បានដាក់សមាជិកអស់3រូបទៅលើខាងធីម C4 Face បាត់ទៅហើយចាបាទខ្លួនគាត់លេងបានល្អមែនតែមិនស្អាតទេទឹកដៃគាត់បែកធីមធីមរុសសម្បាញ់មិញដែរទេចានិយាយទៅមុនហ្នឹងគឺខ្ញុំភ័យខ្លាចតែខ្លាចចាញ់ទៅលើធីមរុសប៉ុន្តែដោយសារតែគាត់ចាប់ទៅលើបែកទៅគាត់ទៅជុំទៅលើឡានបន្តមកគឺគាត់ចាំឲ្យបែកគ្នាបានល្អហើយបានទៅបាញ់ទៅលើគូសត្រូវធីមរុសបាត់ដាច់លងងាយចាបាទនិយាយទៅបាញ់ធីមរុសគឺនៅលើហ្វមលើអីទេប៉ុន្តែនៅពេលដែលគាត់ហក់ចុះមកក្រោមហ្វមធីមពេកក្រោមហ្វមមានតែបើកឡានលឿនៗណាគ្នាគាត់យកឡានទៅដល់បើកបុកយកហងនិយាយទៅមកផ្លែមដល់អស់ពីអូបាទល្អមែនតើបើកឡានហ្វមឈ្នះបាញ់មិននេះគឺគាត់តិចតិចមែនតើបើគាត់អត់ផ្ដោតលើបាញ់ឯងគ្នាបើគាត់ហៅម៉េបហើយម្នាក់ទៀតគឺទៅយកឡានបុកបាទគាត់ស្រីតែម្ដងមកជាមួយការលេងរបស់គាត់ចាចឹងឥឡូវនេះណាយើងក៏លើកមកមើលអើយសួនរបស់យើងវិញគឺផ្លែយើងនីមួយៗគឺរៀងសកៀបកាត់គ្នាខ្លះចឹងទៅចាស់ឲ្យឈ្មោះសួនរបស់យើងគឺទៅលេវ1ទេឈ្មោះផ្លែយើងរបស់យើងគឺនៅសល់56នេះឈ្មោះធីមគឺនៅសល់15ធីមដដែលចាស់ឲ្យបើជួបយើងពីសួនរបស់យើងវិញគឺអើយអាយថាផ្ទៃដីច្រើនជាផ្ទៃតាំងគឺអាចអត់អីទេដោយសារតែងាយស្រួលទៅលើផ្លែយើងរបស់យើងនៅក្នុងការប្រយុទ្ធគ្នាផងដែរចាចឹងវាសួនទី1គឺជាសួនងាយស្រួលសម្រាប់ការលូតไอធីមអញ្ចឹងសង្ឃឹមថាផ្លែយើងជាយើងលូតទៅលើไอធីមហើយបានចាំដើម្បីងាយស្រួលទប់ទល់ជាមួយនឹងគូសត្រូវរបស់គាត់ចា៎បាទតែពួកគាត់ហាក់ដូចជាម៉ាក់ដឹងការលេងរបស់គូបែបបាក់របស់គាត់ណាពីស្អីចឹងគាត់ថាងាយតើទៅជួបគ្នាបាទគាត់មានគាត់ម៉ាក់ម៉ែបគ្នាត្រូវទៅអត់អត់ទាន់ជួបគ្នាទេបាទចា៎មែនទេនិយាយទៅជិះដកអសម្រាប់ជិះមួយរូបបាទមានអ្នកឃើញគ្នាបណ្ដាបណ្ដាដូចគ្នាផងដែរប៉ុន្តែអត់ទាន់អាចបាញ់គ្នាបានទេបាទគាត់កំពុងតែហក់មើលម៉េបគ្នាទៅវិញទៅមកសិនថាគាត់អាចបាញ់គ្នាបានដែរឬអត់កន្លែងហ្នឹងបាទដូចតែបាននិយាយគឺគៀកខ្លាំងមែនតើទេបាទតែពួកគាត់មកក្នុងកន្លែងនេះប៉ុន្តែយ៉ាងណាវិញពួកគាត់នៅតែមានយុទ្ធសាស្ត្រលេងផ្លាយផ្លាយពីគ្នាពួកគាត់អត់ទាន់ដឹងថាអាចនឹងប៉ះទៅសត្រូវយើងធីមណាពិសេសព្រោះថាធីមច្រើនមែនតើបាទចឹងលឺសហដូចពួកគាត់ហាក់ដូចជាលឺឡានគាត់យកឡានទៅតាមឡានតែម្ដងបាទស្រាប់ទៅតាមយុទ្ធសាស្ត្របាទសេះដាច់យកសេះតាមចឹងយ៉ាងណាវិញគាត់អូចប់លឺឡានយកតែម្ដងយ៉ាងម៉េចដែរគេហោះបាញ់គាត់ទីកេងបាទកំពុងតែព្យាមអាប់បាទអាប់ទូបាទមើលមែនព្យាមបណ្ដាបណ្ដាផងដែរលើនេះគេហាក់ដូចជាចូលមកបាទជីកាត់គាត់មួយហោះបាញ់យកតែម្ដងលឺឡានទៅគាត់ពីរហោះបាញ់ទៅយ៉ាងដល់ទៀតតែបាច់ទៅពីកាពូនពីរគេបើឆាក់គេចូលចូលវិញពីនេះកុំអំអ្នកគៀនទេផងដែរនៅកន្លែងណាផ្សេងមួយទៀតបើតែអ្នកចូលមកពីក្រោយចូលទៅឃើញតំណណាប់មួយស្មើហោះបាញ់មួយគ្រាប់ពីរគ្រាប់អូបាទមិនបានអស់ពាក់កណ្ដាលអូម្នាក់ស្រាប់ទៅស្រាប់មកឡាក់តែគ្នាផងដែរអូទីបំផុតធីមខ្មែរហាបើចាញ់ក្រុមឯធីមខេតមកទៅហើយបាទចាឥឡូវយើងក៏លើកទៅមើលខាងធីម Dragon មុននោះដូចជាប៉ះគ្នាធីម Dragon បាទកន្លែងនេះក៏អាចប៉ះគ្នាដូចគ្នាបាទពិសេសនិយាយទៅគឺសត្វតំណណណាប់ពេញហ្នឹងហើយបាទមកមើលមិនទាន់ទេបាទនៅសានអ្នកនៅរស់នឹងក៏ពុកនឹងព្យាយាមឆែកម៉េបគ្នាជាបន្តទៀតប៉ុន្តែគ្នារបស់គេគឺកំពុងតែព្យាយាមយាមគ្នារបស់គាត់ដែលណក់ពេញនឹងតែម្ដងគាត់មិនទាន់ទទួលបានសញ្ញាល្អពីគ្នារបស់គាត់នេះគ្នាផងដែរយ៉ាងម៉េចដែរអូបាទសមាជិកចុងក្រោយរបស់ Team Dragon អាចចូលទៅជួយគ្នារបស់គាត់ដែលកំពុងណក់នៅក្នុងនឹងបានដែរឬទេបាទទាញបាទកុំបាញ់ព្រះពីចម្ងាយមកគ្រប់គ្រប់ដូចគេដែរអូបាទបាទតតែបានមួយគីលប៉ុន្តែមានអ្នកផ្លេងមកស៊ីគាត់ដាច់បាត់ទៅហើយ Team Dragon ចេញពីការប្រកួតរបស់យើងបាត់ទៅហើយបាទ Team Dragon ចាបាទតែលោកគឺបានឃើញខ្លួនឲ្យក្រុមធីមត្រាកនគឺគាត់បានចាក់ជាតិការប្រកួតទី3របស់យើងហើយចឹងលោកគឺយើងនៅសល់តែ13ក្រុមទៀតទេចាហើយចំពោះផ្លែយើងរបស់យើងគឺនៅសល់48រូបចំពោះផ្លែយើងមួយរូបនេះគឺគាត់បានប្រើកំភ្លើងស្នាប់ពីរគ្រាប់ហើយជាមួយនឹងកំភ្លើង PP19 ចាបាទហ្នឹងហើយពិសេសយើងទៅគាត់សល់តែឯងទេចឹងគាត់ចាំលួចមន់ក្នុងហ្គេមរបស់យើងគាត់នឹងកើបខ្លាំងមែនតើហ្គេមមួយនេះនិយាយទៅចូលរួមសល់តែសម្រាប់ក្រុមដែលគាត់ early game មកភ្លាម
គឺគាត់រៀងដាច់អស់សមាជិកចឹងទៅចឹងពួកគាត់លក្ខណៈថាអត់បានលេងទៅដល់ Late Game ណាចឹងយើងចាំទៅមើលថាការលេងរបស់ team ផ្សេងផ្សេងទៀតយ៉ាងម៉េចដែរទៅពេលដែលពួកគាត់ត្រូវការផ្លាស់ទីចូលចូលណោះបាទចូលកាត់ទៅទុយទៅទុយទៅហីបាទហាក់ដូចជាលឺសម្លេងទីឡានទៅវិញទៅមកដូចគ្នាផងដែរចាឥឡូវឲ្យដូចជាក្រុមមួយក្រុមហ្នឹងអាចដូចជាដឹងគូសត្រូវរបស់គាត់បានគាត់ជារត់រុញចូលក្នុងផ្ទះហងបាទគាត់និយាយស្ងាត់ហីបាទយើងស្ងាត់ដោយសារតែគាត់អត់ទាន់ហៅគ្នាឃើញណាស្រូវនាងនៅធំដែរតែប្រគាត់ធីមដែលប្រញាប់ចូលស្រូវហ្នឹងគឺធីមខ្លះទៅដល់កណ្ដាលស្រូវទៅដល់អីហ៎តែធីមដែលអត់ទាន់ប្រញាប់ចូលស្រូវទេប្រគាត់នៅលេង1-1-1-1បាទរហូតតែអាចដូចថាច្បាស់ថាអូគ្នាយើង4នាក់គ្រូគួរតាណាតាណាអញ្ចឹងណាប៉ុន្តែប្រគាត់ធីមលូនខ្លាំងមែនតែនសម្រាប់ធីមដែលគាត់ដែលអាចមានបាទទីណានទីស្អីដែលប៉ះគ្នាយាយតើអត់ប៉ះគ្នាទេនៅឆ្ងាយគ្នាដែរបាទអញ្ចឹងគាត់ពងមើលម៉េបគ្នាទេយាយតើគឺអត់ទាន់អាចប៉ះគ្នាបានទេតែស្រូនក៏ធំដូចគ្នាផងដែរប៉ុន្តែស្រូនកាន់តែខិតទូចទៅទូចទៅទៅខាងខាងក្រោមនៃម៉េបបាទគឺម្ដុំវិថាលនៃអញ្ចឹងណាបាទអញ្ចឹងពួកគាត់កំពុងតែចាប់ទីតាំងល្អល្អសម្រាប់ធីមដែលដើរក្នុងស្រូនមុនគឺពួកគាត់មិនប្រណីបានអ្នកអស់គ្នាបាទគឺឃើញថាលូតកប់សេរីតែម្ដងហើយធីមបើពួកគាត់ឡើងពេញពេញខ្លួនហើយចាចាឥឡូវនេះដែរបកលែកមើលសួរមកយើងគឺរបែប2ប៉ុន្តែរបែប2ហ្នឹងកំពុងតែចិត្តចូលដល់របែប3ហើយអញ្ចឹងគឺតម្រូវឲ្យទាំងអស់គ្នាត្រូវចូលស្រូនតិចណាព្រោះដោយសារតែស្រូននេះក៏អាចនិយាយថាស៊ីឈាមតិចមែនតែវារៀងពិបាកលេខដែរបើសិនជាចូលស្រូនកាន់តែរបែខ្ពស់ទៅចាបាទនិយាយទៅបាទគឺគៀកគៀកគ្នាមែនតើពិសីយើងឃើញណាអ្នកគ្នានៅក្នុង map មកគូនេះក៏គៀកគ្នាមកគូនេះក៏គៀកគ្នាតែប្រកបហាក់ដូចជាម៉ែដឹងថាគាត់គួរតែអត់ទៅកន្លែងហ្នឹងទេចឹងពួកគាត់ក៏អត់ប៉ះគ្នាវិញប៉ុន្តែយើងឃើញថាការឆែកម៉ែពួកគាត់នោះគឺมันងាយស្រួលទេគាត់តែងតែមានធីមដៃឆែកម៉ែគាត់នោះគឺមានជីឡាមប្អូនបើកផ្លូវចឹងបើមិនជាកន្លែងហ្នឹងអត់មានគេបាញ់មិនគ្នាបើគាត់ជីឡាមមកជុំគ្នាជាបន្តទៀតគាត់មិនមែនឡើងបឡាម4នាក់ឯងបាទចឹងបើបឡាងបឡាម4នាក់បើថយទៅពេលដែលយើងជួបគេយើងថយអត់តាន់ឯងគេបាញ់ទូឡាមមកផ្លែទូឡាមយកតែម្ដងបាទចាឥឡូវនេះណាដូចជារឿងស្ងាត់តិចឯងម៉ែបើយើងអាចនិយាយថាអូបាទតែគាត់ចាប់ផ្ដើមឃើញគ្នាបណ្ដាបណ្ដាដោយសារតែស្រូនទូចពិសីបណ្ដាពួកគាត់ក៏អត់ទាន់អាចបាញ់គ្នាយកងាយងាយនោះទេបាទគាត់ព្យាយាមលាក់ទីតាំងរបស់គាត់បាទគាត់គិតថាបើយើងឲ្យបាញ់គេងាយងាយក៏យើងមិនអាចស៊ីបានគ្នានឹងងាយងាយដូចគ្នាអញ្ចឹងយើងឃើញថាមានការលេងម៉ាប់ម៉ាប់គ្នាបានល្អមែនទែនជាមួយនឹងការលេងរបស់ក្រុមទាំងអស់គ្នាបាទអញ្ចឹងយើងមើលម៉ាប់បន្តិចទៅបាទមួយក្រុមនេះហាក់ដូចជាអាចប៉ះគ្នាពីចម្ងាយឯងបាទនៅតែអត់ទាន់ប៉ះគ្នាទេពួកគាត់នៅតែនៅគៀកគៀកគ្នាតែពួកគាត់មិនអាចប៉ះគ្នានិយាយទេបាទគាត់មាក់បោមួយផងដែរប៉ុន្តែគ្នារបស់គាត់កំពុងតែភ្ជុងបាទមិនណាស់ទេមកគាត់ក្របដូចគ្នាបាទអញ្ចឹងគេជិះវៀងចេញផុតហើយបាទយើងទៅមើលកន្លែងផ្សេងទៀតបាទកន្លែងផ្សេងទៀតក៏អត់ទាន់ប៉ះគ្នាដូចគ្នាបាទបាទតែនិយាយទៅអើយមានអ្នកកើស្រួលខ្លះចឹងទៅហើយមានអ្នកខ្លះគាត់ឃើញសត្រូវគាត់តែគាត់ហ៊ានផ្ទួរបងទេព្រោះអីអាចនិយាយថាបើសិនជាគាត់ផ្ទួររៀងពិបាកដែរគាត់សត្រូវគាត់អាចនឹងដឹងខ្លួនអញ្ចឹងអាចនឹងដឹងទីតាំងគាត់នៅកន្លែងណាចាអញ្ចឹងអាហ្នឹង 50% 50% អញ្ចឹងអាចនិយាយថាគាត់អាចហ៊ានប៉ះគ្នាទេចាប៉ុន្តែនិយាយទៅមានធីមខ្លះគឺគាត់អាចឲ្យចិត្តគ្នាដែរបើយ៉ាងផ្ទួរទៅបងទេបាទអឺបាញ់ទីក្រោយយកតែម្ដងព្រីគីលប៉ុន្តែគាត់បាត់គ្នាមកគ្រាប់អូមានតែបាញ់ទៅទីក្រោយទៀតបាទល្អមែនតែធីមកាច់ទីផងដែរបាញ់ចូលសែតបានជាមួយនឹង AM94 របស់គាត់ផ្នែកជិះពេញកាច់មានគុណនឹង8ឬក៏យ៉ាងណាប៉ុន្តែយ៉ាងណាវិញឃើញថាសមាជិកធីម Warrior ក្តៅមែនតែបាននៅពេលដែលបាត់បង់សមាជិកបាទរបស់គាត់ម្នាក់
បាទសមាជិកធីមវ៉ូរីអាចបាញ់សងសឹកឲ្យគ្នារបស់គាត់ដែរឬទេបាទនៅកន្លែងផ្សេងទៀតនោះក៏អាចមានការប៉ះគ្នាដូចគ្នាដែលយើងព្យាយាមស្វិចមើលឲ្យតន់បាទសង្ឃឹមថាស្វិចមើលតន់ព្រោះថាពួកគាត់ចាប់ផ្ដើមលឺសំឡេងគ្នាបណ្ដាបណ្ដាដោយសារតែស្រូនទូចអញ្ចឹងពួកគាត់មិនអាចជៀសគ្នាបានរហូតទេបាទអញ្ចឹងស្រូនទូចមែនតែនបាទខ្ញុំសង្ឃឹមថាបាទស្ពេចផែតគាត់អត់ឲ្យរំលងកន្លែងដែលគាត់ប៉ះគ្នានោះទេប៉ុន្តែព្រាមព្រាមគឺពួកគាត់នៅតែអាចនឹងគៀកគៀកគ្នាប៉ុន្តែពួកគាត់អត់ទាន់ឃើញគ្នាឡើយទេបាទជៀសជៀសគ្នាបានល្អមែនតើចាឥឡូវនេះដែរគឺឲ្យរឿងស្ងាត់តិចខ្ញុំសូមអរគុណដល់អ្នកឧបត្ថម្ភផងដែរមែនស្ព័តសាររបស់យើងគឺសៃខាននៅសាខាឧបត្ថម្ភនៅអូពូនឹងវិញផងដែរចាចំពោះ player គឺគាត់រៀងនៅតំបន់អាយថាតំបន់ហ្នឹងគឺរឿងស្ងាត់ចាអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាតំបន់ហ្នឹងនៅកន្លែងណាហើយឥឡូវបើនិយាយ player នីមួយនីមួយដូចជាគាត់ដូចជាគ្នាប្រធានអាយប្រុសបាទធីមណាមួយធីមណីខ្ញុំអត់ដឹងទេបាទតែចិត្តគ្នាចិត្តគ្នាស្ទាំងតែគ្រប់ធីមណាម្ដងដែរស្ទាំងថាតែ3រៀនទៀតគឺគាត់ជួបគ្នាតែគាត់អត់ទាន់រកគ្នាឃើញបាទគាត់នៅសំដែងឡានគាត់បាទទីថ្មីបាច់ទេបាទដើម្បីកម្ពុជាអត់សោះអញ្ចឹងយ៉ាងណាវិញអ្នកទាំងអស់គ្នានៅទីនេះបាទហ្គេមជឿចិត្តប៉ះគ្នាសន្ធោសន្ធើបាទក្បាក់សុំសម្លេងហូលលើទឹកចិត្តឲ្យក្រុមទាំងអស់នៅក្នុងហ្គេមទី3មួយមកបាទគាត់មានកម្លាំងចិត្តមាញ់ពួកគាត់កំពុងតែឆ្ងល់ដូចគ្នាបាទនៅពេលដែល map សូនទួចទេប៉ុន្តែស្ងាត់ថឹងតែម្ដងបាទចាចាព្រោះដោយសារតែសួនទី2របស់យើងគឺជាសួនដែលអាយថាស៊ីឈៀនទេអញ្ចឹងឯងពួកគាត់អត់សូវខ្វល់ពីសួនបានទេចាអញ្ចឹងគឺអាយថាពួកគាត់អាចនឹងកើបសួនបានចាចំពោះក្រុមខ្លះគាត់នៅកើបសួនគឺគាត់អត់ចូលសួនទេប៉ុន្តែខ្ញុំបញ្ជាក់ម្ដងទៀតដោយសារតែការគួររបស់យើងគឺមិនត្រឹមតម្រូវឲ្យគាត់ចាប់ថប់ទេគឺយើងត្រូវបបបន្ទុកគាត់ជាមួយនឹងមូលស្គីលផងដែរចាអញ្ចឹងអើបើសិនជាគាត់កើបញ្ញាអត់ទាន់ដឹងថាបន្ទប់របស់គាត់អាចឡើងល្អឬក៏មិនយ៉ាងណាក៏យើងអត់ទាន់ដឹងដែរចាហើយស្គាល់ក្រុមមួយនេះគឺគាត់ដូចជាកំពុងតែនៅជិតគ្នាបាទនិយាយទៅក្រុមដែលនៅជិតជិតគ្នាគឺច្រើនមែនតែនតែតិចទៀតហ្នឹងគឺមិនដឹងថាបាញ់គ្នាថាអធិប្បាយមិនទេពិសេសនិយាយទៅគឺនឹងញុកពេញហ្នឹងតែម្ដងតែពួកគាត់នៅនិយាយទៅគឺខៀកខៀកគ្នាតែម្ដងបាទតែពួកគាត់មានចិត្តសាសលេងគាត់អាចមិនដឹងទេថាអូគេអាចនៅកន្លែងណាអញ្ចឹងគាត់មានឆោអីដែលមានបាត់បាំងមាន cover មានអីចឹងណាគាត់កំពុងតែព្យាយាមមើលជុំវិញខ្លួនជាបណ្ដាបណ្ដាសិនបាទដូចអ្នកអស់គ្នាឃើញនៅខាងក្នុង map ហ្នឹងគឺចិត្តគ្នាខ្លាំងមែនតើបាទធីមផ្សេងផ្សេងតែពួកគាត់ធីមខ្លះគឺទាន់អាចរកកន្លែងនៅបានទេធីមខ្លះនៅកណ្ដាលវាលឡើយបាទទាន់អាចរកផ្ទះឬក៏ម្លប់ណាមួយនៅទេបាទតែធីមខ្លះក៏ចេះឆ្នៃកន្លែងនៅបានល្អល្អមែនទែនតែពួកគាត់ដឹងថាអាចនៅកន្លែងណាកន្លែងណាអញ្ចឹងណាអញ្ចឹងគ្នារបស់គាត់ហាក់ដូចជាឃើញ map គេមួយគាត់ព្យាយាមបាទហៅ map ដើម្បីឲ្យគ្នារបស់គាត់មកជួយបាញ់នេះគ្នាគេចូលបញ្យល់ឡានរបស់គាត់បាទយ៉ាងមិនដែររះបន្តិចបន្តួចស្វាគមន៍បាទខំមកក៏មានការប៉ះគ្នានេះគ្នាបាទគេចពីសក្លោចូលទៅក្រោះហើយបាទកន្លែងនេះរះពីចម្ងាយយកតែម្ដងបាទចាំមកប្រាប់អីគឺខាងធីមមីសឺគឺក៏បានដាក់សមាជិកអស់មួយរូបមកទៅហើយចាអញ្ចឹងមកនិយាយពីគេមកយើងគឺចូលដល់5នាទីតែប៉ុន្តែចំពោះធីមវិញគឺគាត់នៅសល់ធីមច្រើនដែរគឺនៅសល់ដល់13ធីមតែ13ធីមមកហើយចំពោះឲ្យសូនរបស់គាត់គឺលេវល3ហីហ្គេមនេះប៉ុន្តែសូនលេវល3គឺកំពុងតែឈានចូលសូនលេវល4ហីអាយបានថាសូនលេវល4ក៏ត្រូវតម្រូវ player យើងត្រូវចូលសូនលឿនឡានដែរព្រោះលេវល4នឹងឈានចូលលេវល5គឺជាសូនអេស៊ីឈានច្រើនហើយចឹងបើសិនជា player នៅតែកើក្នុងសួនចឹងអាចនិយាយថាបើសិនជាគាត់មានឈាមតូចតូចទៅគឺអាចនឹងបាញ់បោះសួនហ្នឹងចាបាទតែឥឡូវទៅជារឿងស្ងាត់ទៀតហើយ iFrog បាទស្ងាត់ឆឹងខ្លាំងមែនតើនេះមហាចៅលួយមនរបស់យើងបាទគឺគាត់រំពឹងខ្លាំងមែនតើហ្គេមហ្នឹងគឺត្រូវធ្វើមិនខ្ច
បាទកើបកើបយកមន់ឲ្យបានតែគ្នារបស់គាត់គឺផ្សារគ្នាសង្ឃឹមលើគាត់បាទអង្គុយនិយាយទៅអ្នកលេងម្នាក់ឯងកាប់តែនគ្រូគុំវឹក3នាក់បាទអញ្ចឹងចាំឲ្យយោបល់បាទថាគួរលេងមិនដល់ហ្គេមដល់បានលេខ1បាទអញ្ចឹងយើងចាំមើលថាមិនបាក់គ្នាយ៉ាងម៉េចដែរនៅពេលដែលអ្នកទស្សនាគឺចាំអូនពួកគាត់បាញ់គ្នាមែនទេតែពួកគាត់រហូតគ្នាទៅលេងនៅក្នុងហ្គេមទី3នេះគឺសុខស្មាមែនទេរហូតមកដល់ zone ទី3ទី4ហ្នឹងគឺ player សល់ដល់តែ46នាក់អស់ចៃបាទចាអញ្ចឹងបាទចាឥឡូវគឺ zone ទេបទី3កំពុងតែចូលដល់ zone ទី4ហើយអញ្ចឹងព្រះយាទាំងអស់នឹងតម្រូវជួបជុំគ្នាឆាប់ឆាប់ដល់អញ្ចឹងអាយនិយាយថាបើសិនជាពួកគាត់នៅសល់សមាជិកច្រើនអញ្ចឹងគឺវាចង់ក្រោយគឺគាត់ជួបនិយាយទៅជួបតាមមកក្រុមឯងអាចនឹងលឺសលេងដល់ក្រុមផ្សេងផ្សេងទៀតអញ្ចឹងគឺរឿងបបាក់ទុបតោជាមួយគាត់ស្ត្រូវហីរឿងច្រើនតិចចាប៉ុន្តែខ្ញុំកន្លែងទៅគឺគេបើយើងវាទី3នេះគឺដូចជាមានតន់ណាគេប៉ាំនិយាយទៅរបៀបថាហ្គេមគឺបាន17នាទីឯងប៉ុន្តែដូចជាគូសត្រូវគាត់មួយមើលគឺគាត់អត់ងាយនឹងប៉ះគ្នាទេបាទចាទៅពេលដែលប៉ះគ្នានោះគឺមិនដឹងថាសំធោសន្ធើយ៉ាងណាទេបាទទៅពេលដែលដូនទួយពេកហ្នឹងបាទឃើញគ្នាឯងបាទចាប់លឿនឡានបាញ់យកទៅកង់បាញ់មកធ្វើជាមួយនឹង Victor Easy Kill No Matter ប៉ុន្តែមានសេវ៉ាណាក៏មានគេដល់គាត់ដូចគ្នាផងដែរជាមួយនឹងបកបកគាត់ឡើងទៅលើនៃមកបាញ់ប៉ះដៃគ្នាបាទល្អមែនទែនគ្នារបស់គាត់ព្យាយាមឡើងឡានទៅជួយមានរថផ្ដស៊ីពីខាងមុខមកពីក្រោយផងបាទយ៉ាងមិនដែរនៃមកស្អាតឡុកនៅខាងក្រៅស្រលមកតែហើយប៉ុន្តែយើងឃើញគេឡុកនៅខាងចិត្តគាត់មួយគាត់ជាងបាញ់តោដៃនេះគ្នាផងដែរប៉ុន្តែគាត់បាទយើងឃើញថាធីមស៊ីមផុលនោះក៏មានការប៉ះគ្នាជាមួយនឹងធីមសេទៀតនេះគ្នាអូបាទហ្នឹងហើយធីមប៉ះគ្នាជាមួយនឹងធីមស៊ីមផុលនោះសោះតែអាយបេនតែប៉ុណ្ណោះសម្រាប់ធីមមីស្ទ័របាទចាំមិនដែរគាត់អាចជួយគ្នារបស់គាត់បានដែរទេបាទគ្នារបស់គាត់ដាច់អស់3គាត់អាចសងសឹកបានដែរទេគាត់ព្យាយាមមើលបាទប៉ុន្តែយើងឃើញថាណុកនេះមកបាទលោតគិតតែម្ដងគឺគាត់មានអ្នកជួយទេបាទចឹងយ៉ាងណាវិញក៏សំម្នាក់ឯងសម្រាប់ធីមមីស្ទ័រគេតបើវិញនេះដល់កន្លែងផ្សេងទៀតគេបាញ់ក៏ពីរគាត់ពីរក្រោយណូតាបាទព្យាយាមបាញ់តតែដាច់តែម្ដងបាទចាអូមែនតើបាទផ្ដាច់ធីមមីស្ទ័រតតែបានចាអញ្ចឹងឥឡូវគឺខាងធីមមីស្ទ័រគឺក៏បានចាក់ជីពីការប្រកួតទី3របស់យើងហីចាបាទដែលផ្សេងទៀតនេះក៏មានការប៉ះគ្នាដូចគ្នានៅចិត្តចិត្តគ្នាតែម្ដងបាទតែក៏កំពុងតែបើកវាមើលតែក្នុងនោះយ៉ាងមិនដែរគេថាគិតអូនត្រាក់បានវាគេបើកចាក់តែម្ដងជាមួយនឹងបានគឺជាសមាជិកទីឡាន3គេបើកចាក់យ៉ាងមិនដែរនៅសល់តែដុកទ័រ5ទៀតហើយបាទម្នាក់ឯងជាមួយនឹងគ្នារបស់គាត់ដែលដាក់នៅក្នុងផ្ទះបាច់ស្នាក់បានទៅហើយដុកទ័រ5 1ទៅនឹង3ទៅនឹង4ទៅបានតែទេសមាជិកទីលីចិនអូបាទភាពលេចចាំទៀតហើយបាទចូលរួមផងដែរផងដែរសូមាតែឥឡូវធីមវិខាពូគាត់ប៉ះគ្នាជាមួយនឹងខាងធីមខេបាទធីមវ៉ារៀនោះក៏ប៉ះគ្នានៅកន្លែងផ្សេងទៀតខ្ញុំមិនដឹងស្វិកថ្នាមើលឲ្យតាន់ទេពិសីតែគេថាតែសូនទួយពេកអញ្ចឹងស្វិកមកចំអ្នកណោះគ្នារបស់គាត់កំពុងតែជួយដូចគ្នាបាទបាញ់ធីមគាត់ទៅបង្កមកបាញ់ណោះពីចង្អែរដូចគ្នាផងដែរប៉ុន្តែគេឃើញថាពូគាត់កំពុងតែដាក់ចិត្តដើម្បីតតៃធីមយូពីបាទអាតែវបាន2គេបាត់ហើយជាមួយនឹងការបដាច់ទៅលើបាទចុងចុងតោះគៀលឯ2គៀលឯបាទឥឡូវយើងឃើញថាធីម UP នៅតែអាចជុំគ្នាបាញ់តោដៃបាទគាត់ហៅមេផាននៅក្នុងបន្ទប់ទឹកមានម្នាក់ចន់វិចជាមួយនឹង AWM របស់គាត់បាច់ឡើងទៅលើហៃកើប៉ុន្តែ Fake Cloud 4 What the ប្រតិភូខ្ញុំមិនដឹងថាធ្វើមិនទេបាទប្រហែលជាបាញ់ទុះឡានចា4គៀល3គៀលយកតែម្ដងចាខ្ញុំគិតថាប្រហែលជាក្រុមឲ្យសមាជិកព្រេងគឺគាត់កំពុងតែជិះឡានហើយក្រុម C4 Fake គឺគាត់បាញ់ទៅឡានផ្ទុះហ្មងបានតែសមាជិកដល់14រូបជុំជើងគ្នាចាបាទអញ្ចឹងគៀកគៀកគ្នាខ្លាំងមែនតើធីម UP កំពុងតែនិយាយគ្នាមិនទាន់ដាច់ឆ្នាច់ទេបាទជាមួយនឹងក្រុមខេតប៉ុន្តែយ៉ាងណាវិញធីមផ្សេងទៀតក៏អាចនឹងប៉ះគ្នាបាទ UP អស់ការធ្វើទេបាទទីឡានចូលទៅតែម្ដងតែគ្នារបស់គាត់ចូលតែបាញ់ធីមខ
ែដើរនៅមុខផ្ទះព្រមកែអាចសេចក្ដីគ្រប់នៅមុខបាត់បំរួយបណ្ដាយឡាវិញចែចែបាត់វិគីឡាទៅលើបាត់ថ្លៃហេកឺពីគីលបាត់តែជាមួយនឹងហេកឺ3គីលអូហេកឺ3គីលទីបាត់ដាក់ជីកចែបានសម្រាប់បាត់ទៅហើយចំណាំវិញទីវិជាពលក៏ចាក់ចូលដែរតែជួយគ្នាបងដែរបណ្ដាយនិយាយថារះព្រីទៅលើទៅលើទី2ទី2តែជាមួយគាត់តែបន្តអូតែប្រៃវេឡោបាទដល់គាត់បាញ់ដាច់ទៅលើសមាជិកទីវិជាពលឈាមលូតបាញ់ទៅឡើងជាមួយគាត់លោមែនតើលោតាក៏ដាច់ទៅលើប្រៃវេឡោនេះគ្នាទីយុភីអាចជួយប្រៃវេឡោបានដែរទេនៅពេលដែលគ្នារបស់គេគាត់ពីក្នុងមុខពីក្រៅផងដែរដែលសត្វតែគ្នារបស់គាត់សត្វ3មួយនាក់ទៀត Butterfly យ៉ាងមិនដែរក្តីសង្ឃឹមរបស់ទីយុភីអាចចូលទៅជួយពួកម៉ាក់របស់គាត់នៅក្នុងក៏ដូចជាជួយប្រៃវេឡោបាននេះគ្នាទាំងយ៉ាងណាវិញទីយុភីនៅតែអាចរក្សាលំនឹងនៃហ្គេមបានគាត់មិនអោយគ្នារបស់គាត់ណាក់ងាយងាយបាននោះទេបាទតែយើងចាំមើលការលេងរបស់ក្រុមផ្សេងទៀតដែលអាចតាក់គ្នាដែលគាត់អាចប៉ះគ្នានៅកន្លែងផ្សេងទៀតដូចគ្នាបាទដែលទីនេះគាត់ហាក់ដូចជាឃើញគ្នាពីចម្ងាយផងដែរនោតាទីផុតគឺអាចផ្ដាច់ទៅលើសមាជិកទីម UP ម្នាក់ទៀតគឺ Hacker ទីម UP សំខាន់តែ2នាក់ទេបាទមកនិយាយចឹងបាទយ៉ាងមិនដែរ Hacker ក៏ណាក់ Private Flop ក៏ណាក់ Hacker ហូរឈាមលឿនមែនតើប្រហែលជាគាត់ណាក់ច្រើនដងតែយ៉ាងណាវិញគ្នារបស់គាត់ឲ្យវាមកចូលកាក្នុងផ្ទះសិនបាទដើម្បីបិទវាជួយចាចឹងគាត់នៅតែអាចជួយគ្នាបាន private flow គ្មានសង្ឃឹមជួយនោះទេណាក់ដាច់យកតែម្ដងដៃណូតាជាអ្នកបាញ់ផ្ដាច់បាទណូតាបាញ់មកល្អមែនតើជាមួយនឹងការបាញ់របស់គាត់បាទចឹងយើងចាំមើលទឹកដៃរបស់ team Paul វិញម្ដងដែលមានណូតាសោះតែ2នាក់តែប៉ុណ្ណោះបាទ team Paul ណូតាហើយនឹងកោបាទយ៉ាងមិនដែរគាត់មិនចង់ឲ្យ team UP ឈ្នះនៅក្នុង game នេះទេគាត់ព្យាយាមចូលទៅបាញ់នៅក្នុងយកតែម្ដងយ៉ាងមិនដែរ hacker ណាក់នៅខាងក្រៅចូលមួយទៀតចឹងយើងឃើញថាបាទអាចដូចជាតបបាទ team UP ជាមួយនឹង team Team Paul គឺមិនទាន់ដាច់ស្រេចគ្នាដល់ហើយទេគូគាត់កំពុងតែព្យាយាមម៉ែបៗគ្នាទៅវិញទៅមកតែគាត់អាចបាញ់ផ្ដាច់គ្នាបានដែរទេនៅតាបានវិជាទៀតនៅនោះមែនទេជាមួយនឹងកម្មអាចទៅទៅទៅអូយបាទ team UP បាទម្នាក់ទៀតក៏អត់ទេអាចជួយគ្នារបស់គាត់បានដែរប៉ុន្តែយ៉ាងណាវិញ team Team Paul នៅតែអាចស្បគ្នាម្នាក់ទៀតតែគាត់អាចទៅជួយគ្នារបស់គាត់នៅខាងក្នុងផ្ទះបានដែរទេតែនៅតាហៅម៉ែបតាមគ្នារបស់គេសោះតែ2នាក់ម្នាក់ណាក់បាទសិនជាចូលឥឡូវហ្នឹងគឺមួយស្មើបាទបណ្ដាយចំណាវិញការប៉ះគ្នាវិញទី Fake Cloud 4នៅកន្លែងផ្សេងទៀតផងដែរបាទតែខ្ញុំមើលសឹងតែមិនទាន់ Fake Cloud 4តែទី Astro ឡើងលឿនមែនតើបាទមើលមិនទាន់នោះទេបាទចាអញ្ចឹងគឺមកប្រាប់ឯងគឺយើងបានដាច់សមាជិកអស់មួយធីមបាត់ទៀតហើយអញ្ចឹងគឺនៅសល់តែ8ធីមទៀតទេយើងនឹងអាចដឹងថាក្រុមមួយណាដែលគាត់ទទួលបាន Top 1ហើយចាហើយអ្នកខ្លះគឺគាត់នៅក្រៅសូនទេហើយឈ្មោះសូនរបស់យើងគឺ Level 5ហើយអញ្ចឹងគឺសូននៅ C ឈាមរៀងច្រើនតិចហើយចង់មកសិស្សជិះពួកគាត់នៅក្រៅសូនគឺយើងពិបាកតុបតតទៀតជាមួយនឹងសូនរបស់យើងបាទធីមនៅក្នុងសូននោះនៅតែក្នុងសូនទៅមហាចៅលួយមាត់យើងក៏នៅដូចគ្នាបាទធីមវរៀក៏ប៉ះគ្នាដូចគ្នាផងដែរនៅពីចម្ងាយបាទអូនៅកន្លែងណាកន្លែងណីទេបាទខ្ញុំមិនទាន់ដឹងនោះទេបាទនិយាយទៅគឺគៀកគៀកគ្នាពេកត្រូវជាបាទខ្ញុំមិនដែរធីមណាក់ប៉ះគ្នាជាមួយនឹងធីមអ្វីដែរបាទគៀកគៀកគ្នាខ្លាំងមែនតើគាត់កំពុងតែព្យាយាមមើលម៉ែបគ្នាហកមើលម៉ែបអត់បាទលួចលោមើលម៉ែពេញនឹងតែម្ដងប៉ុន្តែគាត់មិនទាន់រហោឃើញគេទេតែគេនឹងជិះគាត់នឹងបាទចឹងយ៉ាងណាវិញគេឃើញថាធីមណាក់ធីមអត់ប្រាក់ក៏អាចបាញ់ក្រៃទៅលើសមាជិកចុងក្រោយរបស់ Legend ហីបាទគឺ Doctor Fair បំបញ្ញមិញចឹងយើងឃើញថាអ្នកដែលប៉ះគ្នានៅក្រៅសូននេះគឺក៏មិនទាន់និយាយគ្នាដាច់ខ្លាំងទេបាទគឺសោះឈាមតែបាទយើងទៅសោះឈាមច្រើនតែគាត់ទៅចូលសូនឆ្ងាយបាទដែលកន្លែងផ្សេងគេក៏មានការប៉ះគ្នាដែរគ្នាបាទគាត់ Free ពីចម្ងាយតែម្ដងអាទៀវទីផុតរស់សមាជិកចុងក្រោយរបស់ធីមធីមផលតោះតែឃើញបាទចាអញ្ចឹងឥឡូវគឺយើងមកឃើញគឺសមាជិកក
ធំធីមស៊ីមផលគឺគាត់បានចាក់ចេញពីការប្រកួតវគ្គទី3របស់យើងទីរាជចឹងឥឡូវគឺយើងនៅសល់តែ6ធីមទៀតទេណាតើអ្នកនេះចំពោះ player គឺយើងនៅសល់16អ្នកចាហើយគេរបស់យើងគឺបាន23នាទីចាទីទៀតហ្នឹងយើងនឹងអាចដឹងថាក្រុមមួយណាដែលគាត់ទទួលបានធំមកជាមួយធំមកទៅពេញបាទចូលមកបាទរះផ្ដាច់ជិតទុះឡានយកតែម្ដងតែគ្នារបស់គាត់ព្យាយាមបាញ់ឡានទៅវិញនេះគ្នាផងដែរម្ដងណាទីណាជាមួយទីណាទៅពេញក៏អាចទុះឡានយកតែតួដល់នេះ is back ទីបាត់ is back បាន3 kill បតែគេថាទីពេកក្រាត់ប៉ុនតែអាចតោះដៃពីបានមួយក៏យ៉ាងណាទីបប៉ុនអត់ណអេខាមស្លាចូលឆ្នាំទៅលើទីពេកក្រាត់ប៉ុនជាមួយនឹងការបាញ់ទូឡាមហើយគ្នារបស់គាត់ចុះពីឡានមកតោះទេបាទចឹងកន្លែងនេះក៏មានការប៉ះគ្នាដូចគ្នាបាញ់ស្រីតែម្ដងទៅលើស្នូកដកជាមួយនឹងការបាញ់របស់ឆាយយ៉ាងមិនដែរឆាយឈាមមើលឃើញទីតាំងរបស់សមាជិកទីមណាក់ឆ្នាំមែនតើគាត់ឈាមហៅម៉ាបកុងតឺន័រខៀវមួយប៉ុន្តែយ៉ាងណាវិញឃើញថាឆាយនៅតែអាចបាញ់មួយគ្រាប់ពីរគ្រាប់អូពីរនឹងដាច់បាទយ៉ាងមិនដែរគិតអនត្រាក់នៅតែអាចតស៊ូបានទីមផ្សេងៗទៅកំពុងតែរវល់ចូលចូលអ្នកអត់គ្នាមើលនៅក្នុងម៉ាបខាងមុខផងក្រោយផងអូបាទតស្លាយចូលចូលមិនទាន់ទេសម្រាប់ទីម UP អស់ឈាមនៅខាងក្រៅស្រូនបាត់ទៅហើយប៉ុន្តែយ៉ាងឃើញថាអ្នកដែលមានបទពិសោធន៍ល្អជាងគេប្រហែលជាសមាជិកទីមបាទមួយនេះបាទដែលខ្ញុំមិនអាចនិយាយឈ្មោះរបស់គាត់បានបាទស៊ូមតើបាទឃើញចូលបាញ់មកគ្រាប់ពីរគ្រាប់ពីរមកពីរក្រោយលឹងលលមិនដែរបាទមួយគេទៅលើគីឡូអន្តរជាតិជាសមាជិកបាទធីមរ៉ូសម្នាក់ឯងចុងក្រោយបាទប៉ុន្តែយ៉ាងណាវិញយើងឃើញថាពួកគាត់បើនៅតែព្យាយាមមើលម៉ាបគ្នាបាញ់គ្នាពីចម្ងាយបាទមានអ្នកបတ်ពីរមុខមានអ្នកបတ်ពីរក្រោយបាទល្អមែនតើជាមួយនឹងការលេងរបស់គាត់ពិសីចាចាឥឡូវនេះដែរមក5មានគឺ player របស់យើងគឺនៅសល់តែ9នាក់ទៀតទេចំពោះ team គឺយើងនៅសល់តែ5 team ទៀតទេអញ្ចឹងទាំងអស់គឺនិយាយថាពួកគាត់ស្ដាប់ top 5ហីចំពោះ player មួយរូបនេះគឺគាត់បានប្រើកំភ្លើង Aeon 96ជាមួយនឹង Silent ជាមួយនឹង Scope កូន8ផងដែរចាបាទអញ្ចឹងពួកគាត់នៅគៀកគៀកគ្នាខ្លាំងមែនតើថាដូចជាឃើញម្នាក់បាញ់ free យកតែដកតែវមួយ kill នៅទៅលើ Eastback ដូចជាណាសាក់ team អត់ណៃកែមសមាជិក team អត់ណៃកែមអាចតោងទឹកឲ្យ Eastback បានដែរទេគណៈពេលដែលអាតែវបាញ់ free ប៉ុន្តែយ៉ាងណាវិញចូលធ្វើខ្លាំងមែនតើ team អត់ណៃកែមក៏ដូចជាដឹងវត្តមានរបស់អាតែវនៅក្រៅសូននេះគេផងដែរសមាជិក team រោនោះលុតនោះក៏អាចបាញ់ផ្ដាច់ជាមួយនឹង VP 19ទៅលើបានដូចជាសមាជិកចុងក្រោយរបស់ team 5អញ្ចឹង team 11គឺស្នើសាគ្នាទីខ្លាំងមែនតើកន្លែងនេះគេសង្ឃឹម team 11គឺកាន់តែគៀកតែជិតសូនហើយបាទព្រោះថាសូនឈឺមែនតើប៉ុន្តែវត្តមានរបស់ team UP 3ម្នាក់ក៏ដូចជា team NA Camp ក៏សល់គ្នាដូចគ្នាត្រាក់ពេលដែល team Body ក៏នៅសល់គ្នាដូចគ្នាដែរដែលជា team ឈ្នះ game ទី1របស់យើងបាទដៃត្រង់មែនតើជាមួយនឹងការបាញ់របស់គាត់ឲ្យបាញ់មិញនេះប៉ុន្តែកន្លែងផ្សេងទៀតក៏អាចមានការបាញ់គ្នាដូចគ្នាយើងឃើញថាមានមនុស្សនៅពីមុខផងពីក្រោយបងអាតាវបាទគេបាញ់ប្រាច់មកទៅហើយដោយ Robbery team UP ចាក់ចេញពីការប្រកួតរបស់យើងមកទៅហើយប៉ុន្តែយ៉ាងណាវិញយើងឃើញថានៅតែពួកគាត់អាចនៅឃើញគ្នាហក់ទៅដូចជាឃើញម្នាក់កន្លែងនេះស៊ូគុណ3 TC តែម្ដងបាញ់ free ទៅលើ Sorry តែ Sorry មកទៅហើយចឹងយ៉ាងណាវិញនៅសងសមាជិកបាទ player សតែ4រូបចុះក្រោយតែប៉ុណ្ណោះគឺជាការប៉ះគ្នាបាទ1ទៅនឹង3យកតែម្ដងយ៉ាងមិនដែរ team Body សតែគ្នាដល់តែ3នាក់បាទចំណែក team អត់ឲ្យខែសោតម្នាក់ឯងចុះក្រោយតែប៉ុណ្ណោះចូលហូមឈឺមែនតើបាទចឹង fan អត់ឲ្យខែសោសំលេងហូឲ្យ idol យើងមួយមកចាអញ្ចឹងតែសាដាក់ខាង NH មិញហ្នឹងគឺគាត់ហៀងប្របាក់លេងគាត់នៅកៅស៊ូបាទគាត់ដូចជាឃើញវត្តមានរបស់បាទសមាជិក team NH ខែបាត់ទៅហើយឥឡូវនេះគាត់ពីមកផងពីក្រោយផងដែរជំរឿថាគាត់អាចបាញ់មួយ3ឆ្នាំទេលោតចូលមកគាត់មិនទាន់បាទកំពុងតែលោតមើលម៉ែប៉ុន្តែគាត់អត់ឃើញទេតែសាតែបាំងស្មៅអស់មួយបាយតដៃវិញទេបើឆាយបាញ់ផ្ដាច់ស្នុកពីបាត់ទៅហើយបាទចេញជំនះជើងទី3គឺបានតែលើក្រុម Warrior បាទចាអញ្ចឹងវេទី3របស់យើងគឺយើងបានឃើញហើយក្រុមទទួលបានជ័យជម្នះលេខ1គឺបានទៅលើខាន team World ទេលេខ2គឺបានទៅលើខាន team NOK លេខ3គឺបានទៅលើខាន team Ro លេខ4គឺបានទៅលើខាន team UP ជម្នះលេខ5គឺបានទៅលើខាន team ស្នងអញ្ច
ចាំពិសេសមែនតើដោយសារតែខ្លាំង Timber ទេគឺវគ្គទី1គាត់ទទួលបាន Top 1ចាឥឡូវគឺគាត់ទទួលបាន Top 1នៅក្នុងវគ្គទី3ទៀតចាហើយជំនួយ Moose Kia គាត់ក៏មិនអន់ដែរគឺតទៅ9ទៀត